ឥឡូវខ្ញុំមានហេរ៉ូមួយទៀតហើយហេរ៉ូនេះម្ចាស់គេដាក់លក់ក្នុងតម្លៃ$20ដូចអ្នកទាំងគ្នាបានឃើញតម្លៃនឹងហេរ៉ូស្រាប់ហើយណាហើយ$20នេះគឺចង់និយាយថាអាចធីមនឹងហេរ៉ូឲ្យទាំងអស់តែអត់ឲ្យថាតោទេបើតាមម្ចាស់គេក៏ប្រាប់ហ្នឹងម្ចាស់ក៏ប្រាប់មកខ្ញុំណាសាថាតោនេះជាតោរបស់មិត្តភក្តិគាត់ទេអូខេហើយតោះឥឡូវយើងចូលទៅមើលទាំងគ្នាតើហេរ៉ូតម្លៃ$20មានអីខ្លះអញ្ចឹងនេះជា item hero តម្លៃ$20អញ្ចឹង SM Lava 81ពាក់ក្បាលចិត្តអាវមូនខោប៉ាក់8 Jet 61 Jet 71ហើយដៃបោ9ហើយ8បោ9ណាអូខេតាតូនេះគាត់ថាអត់ឲ្យទេប៉ុន្តែដូចយើងឃើញស្រាប់ហើយតាតូនេះទៅបីជាឲ្យឬក៏មិនឲ្យខ្ញុំគិតថាវាមិនជាបញ្ហាឯងសារតាតូតាតូធម្មតាហ្នឹងមែនទេអូខេហើយរេប៉ាក់គឺ3354រេប៉ាក់ប៉ាក់8គឺបាន15000ហើយអញ្ចឹងល្មមនឹងយើងប៉ាក់ប៉ាក់8ណាអូខេហើយសភៅគឺបាន 89% 4ផេកមកស្អាតណាដាក់អាត4ចូលយើងទៀតណាហើយបានអាជីល្មូន9 level ណាយើងរត់លេងមកអេមដែរបប2ចឹងបប់ប្រហែល2ម៉ាសិតណាអូខេហ្វាយល្មមអត់មានទេអាចធ្វើខ្លួនឯងបានតោះឥឡូវយើងចូលទៅមើលអាយធីមនៅក្នុងហេរ៉ូគាត់ផ្សេងទៀតអូខេមានក្បាលចេនរ៉លមួយតាមធម្មតាក្បាលចេនរ៉លនេះវាមានក្នុងកដោទេអានេះខណ្ឌអត់ផាសហ្នឹងគឺមាន30អូខេសភៅចុយម៉ែសភៅដាំសឺត 90% មកអែមសភៅសម្រាប់ hard energy មាន 81% ពាក់ទី3ណាអាហ្នឹង hard energy ហើយសភៅ wallet គឺ4ផេក10 level អូខេសភៅ golden cicada ចំ10ផេកអាកោពាក់ដល់សភៅនេះអែមបណ្ដោយណាប៉ាក់ចិត្តបាន3ផេក 78% អញ្ចឹងដាក់អាចចូលក៏ប្រាក់បាន5ស្វែលអញ្ចឹងគេអត់ប្រើអូខេអានេះ 50% អញ្ចឹងខុសតែ6ឯងសភៅនេះបើខ្ញុំគិតថាបើសិនជាហាត់តប្រហែលជាអាចបាន5ស្វែសភៅនេះណាប្រហែល100ប៉ុណ្ណឹងខ្ញុំគិតថាអាចឡើងបាន5ស្វែអស្ចារ្យអាយធីមសອບមានអីខ្លះអូខេកៅអៅមានប៉ុណ្ណឹងទេអានេះមាន100ទេអូខេផននេះមាន4000ជាងចែតមានចែតនេះមួយគ្រាប់ទៀតបងនេះ item ផ្សេងៗយើងមិនចាំបាច់មើលយើងទៅមើលសອບម្ដងតើមានអីខ្លះអូសອບមើល item keeper អូខេដៃអូបូក10គាត់បូកឡើង10ហើយដៃនេះណាមានការ goal 2 select ដៃប៉ាក់60ធម្មតាទេប៉ាក់60អូខេមានប៉ុណ្ណឹងសອບមិនចាំបាច់មើលទេនេះហើយគេ trade យកវិញទេអូខេអញ្ចឹងសរុបជារួមមកនេះមាន life full moon 200ទៀតអញ្ចឹងមានថាសរុបជារួមមកវា hero តម្លៃ$20នេះអញ្ចឹងអ្វីដែលយើងមកខ្ញុំមើលឃើញណាទី1គឺបាន level 8ឡើងណាទី2សភៅនេះគឺបាន5ស្វែហើយហើយទី3គឺបានអាជីល្មូនអញ្ចឹង $20បានអាជីល្មូន1បើអ្នកទាំងនេះទិញអាជីល្មូនក៏$10ដែរហើយយកមកហាត់មិនប្រកាសថាម្ដងហ្នឹងគឺវាហាត់បានដល់9 level ឬក៏10 level ទេណាហើយមួយទៀតអ្វីខ្ញុំមើលឃើញល្អគឺរ៉េបនេះគាត់ខ្វះបានដល់15000ហើយអញ្ចឹងយើងមិនចាំបាច់ខ្វះប្រាក់បាក់ប៉ែទេគាត់ស្រីខ្វះយើងហើយនេះរ៉េបនេះយើងស្ទើរបន្តិចទៅបីជាបាន skill 55ប៉ុន្តែឥឡូវពាក្យចឹងគេចង់បានរ៉េប10000ណាអូខេខ្ញុំចូលមើលខ្វះគាត់ឲ្យអូខេខ្វះគាត់នេះនៅធ្វើច្រើនអញ្ចឹងបើអ្នកទាំងអស់នេះធ្វើប្រហែលជាអាចចប់ដល់ខ្វះហ្នឹងចាក់ខ្វះទាំងអស់ហ្នឹងប្រហែលជាអាចបានរេប70000ដែរអញ្ចឹងព្យាយាមធ្វើអានេះវា error ឆាតទេអញ្ចឹង hero នេះទោះទៅមានតែប៉ុណ្ណឹងទេហើយបើចាប់អារម្មណ៍អូខេអាចធ្វើការ comment នៅខាងក្រោមវីដេអូនឹងបានហើយមួយទៀតបើសិនជាករណីនេះទាំងអស់នេះអូខេចង់បញ្ញាប់អូខេអាច call ម្ចាស់ hero ក៏បានដែរប៉ុន្តែសុវត្ថិភាពធានាខ្លួនឯង0876401 01ណា
តែគាត់បានដាក់លេខនឹងស្រាប់នេះខ្ញុំបានសួរបញ្ជាក់គាត់ទៀតថាលេខនឹងលេខគាត់ឬក៏មិនមែនទេតែឃើញនឹងលើក្បាលហេរ៉ូដែលគាត់ដាក់លក់ហ្នឹងគឺលេខហ្នឹងអូខេអញ្ចឹងបើសិនជាអ្នកនរនេះចាប់អារម្មណ៍អាចធ្វើការខមមិនក្នុងក្រុមវីដេអូហ្នឹងក៏បានដែរណាអូខេអរគុណបាយបាយ